មែនតើទៅសិស្សបកែគ្រប់គ្នាអត់ដែលមានសិស្សបកែណាដែលខ្សោយមូលដ្ឋានគ្រឹះទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានវីដេអូមួយបញ្យល់តទៅមួយនឹងមូលដ្ឋានគ្រឹះនៅក្នុងការផលិតរូបមន្តទ្វេធាអញ្ចឹងខ្ញុំប្រើត្រីកោណប៉ាស្កាល់ដើម្បីអាចចាំពួកនឹងទាំងអស់ហ្មងអត់បាច់ហត់បន្តិចទេអញ្ចឹងទី1អីដែលអ្នកត្រូវដឹងហ្នឹងគឺអាចទៅសេត្រីកោណប៉ាស្កាល់ហ្នឹងបានអញ្ចឹងត្រីកោណប៉ាស្កាល់ហ្នឹងមានន័យថាវាមានលេខ1អមសងខាងទាំងអស់ដូចខ្ញុំទៅសេអញ្ចឹងខ្ញុំអត់ចង់ឲ្យយូរ1 1 1 1 1គ្នាយើងបាន2នេះខ្ញុំបូកតគ្នាអញ្ចឹងមកបូកតគ្នាខ្ញុំបូកអញ្ចេះបាន3ចឹង2បូក2នេះបាន3មកបូកតគ្នាទៅគឺបាន4 6 4អញ្ចឹងទៅអញ្ចឹងដល់នៅក្នុងការផលិតវិញខ្ញុំសិក្សាទៅលើ a បូក b សេគុណ2អញ្ចឹងបានន័យថាខ្ញុំសិក្សាទៅលើនេះអាទី2នេះអញ្ចឹងបើយើងមើលវាមាន3តួអញ្ចឹងគ្នាយើងដាក់ a b ចំនួន3តួមក a b a b 3ដងហើយយើងបូកទាំងអស់មកយើងមិនបាច់ខ្វល់ទេព្រោះយើងសិក្សាឥឡូវហ្នឹងគឺសិក្សាទៅលើ a បូក b អញ្ចឹងដាក់បូកទាំងអស់ចឹងមកហើយមួយទៀតអីដែលយើងត្រូវដឹងហ្នឹងគឺស្វ័យគុណរបស់ a ចុះស្វ័យគុណរបស់ b កើនអញ្ចឹងសួរថាវាកើនពីណាវាចុះពីណាវាកើនពីកន្លែងនេះអញ្ចឹងយើងសិក្សាស្វ័យគុណ2បានន័យថាស្វ័យគុណរបស់ a ធំបំផុតគឺ2អញ្ចឹង2 1 0អញ្ចឹងទៅដល់ពេលស្វ័យគុណរបស់ b វាកើនវិញវាកើនពី0ទៅ0 1 2ហើយដល់ពេលហើយយើងត្រូវដាក់មេគុណវាសម្រាប់មេគុណយើងយកចេញពីត្រីកោណប៉ាស្កាល់មាន1ដូចគ្នាយើងបានឃើញអញ្ចឹងមាន1មាន2មាន1អញ្ចឹងខ្ញុំបាន1 2 1ទៅមកខ្ញុំសម្រួលវាអញ្ចឹងខ្ញុំបាន a ការ៉េព្រោះ b សេគុណ0វាស្មើ1អញ្ចឹងរបស់ដែលគុណនឹង1វានៅដដែលអញ្ចឹងខ្ញុំបាន2 ab តមកខ្ញុំបូកជាមួយនឹងb ការ៉េហ្នឹងហើយដូចគ្នាយើងបន្ទិញរាល់ដងហ្នឹង a បូក b លើជាការ៉េអីណាហ្នឹងវាច្រើនពេលខ្លះយើងភ្លេចចុះបើសិនជាគេចង់សិក្សាដកទីហោថា a ដក b លើកជាការ៉េយើងធ្វើម៉េចអាហ្នឹងដូចតែគ្នាគ្នាយើងដូចតែយើងយកទៅបោះ a បូក b លើកជាការ៉េអញ្ចឹងមក 2ab ហើយ b ការ៉េអញ្ចឹងទៅ2ab and b ការ៉េដូចគ្នាអញ្ចឹងអញ្ចឹងហើយអីដែលខុសគ្នាហ្នឹងគឺពេលដែលយើងសិក្សាទៅលើដកគ្រប់ដកទាំងអស់យើងត្រូវចាំថា rule របស់វាបូកដកបូកអត់ពិបាកចាំទេបូកដកបូកអញ្ចឹងបានថារូបមន្ត a ដក b លើកជាការ៉េហ្នឹងវាចេញបែបហ្នឹងបានន័យថាបើយើងចេះបូកហើយយើងចេះដកដែរគ្រាន់តែដូរសញ្ញាចាំ rule បូកដកបូកដកដូចគ្នាដែរយើងសិក្សាទៅលើ a បូក b សេគុណ3បានន័យថាខ្ញុំសិក្សាទៅលើមេគុណទាំងអស់នេះអញ្ចឹងវាមាន4តួ a b ដាក់ដូចគ្នាអញ្ចឹងមកតមកស្វ័យគុណវាធំបំផុត4អូសំទោស3 3 2 1 0ដល់ពេល b ឡើងពី0ទៅ0 1 2 3ដល់ពេលមេគុណវាខ្ញុំយកមកអញ្ចឹងមេគុណយកពីត្រីកោណប៉ាស្កាល់ខ្ញុំបាន1 3 3 1ហើយយើងដាក់បូកទាំងអស់មកការណាសិក្សាបូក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 រៀងបាក់មើលបន្តិចអញ្ចឹងខ្ញុំសម្រួលវាមកខ្ញុំបាន a សេគុណ3បូកជាមួយនឹង3 a ការ៉េ b 3 a b ការ៉េបូកជាមួយនឹង b សេគុណ3ហ្នឹងហើយគ្នាយើងអត់ពិបាកចាំទេបើសិនជាចង់ដូរទៅជាដកដាក់បូកដកបូកដកមកតោះឥឡូវខ្ញុំមានឧទាហរណ៍មួយដើម្បីគ្នាយើងកាន់តែច្បាស់អញ្ចឹងខ្ញុំអត់ខ្វល់ច្រើនទេខ្ញុំដាក់នេះមក a b a b មក a b របស់យើងហ្នឹងបានន័យថាដំបូងយើងមាន x ខ្ញុំបើខ្ញុំដាក់ចឹងទៀតវារៀងយូរអញ្ចឹងបើយើងមានរូបមន្តស្រាប់ហើយយើងគ្រាន់តែជួសចូលទៅយើងបាន x ការ៉េបូកជាមួយនឹង 2ab 2គុណនឹង x គុណនឹង5បូកជាមួយនឹង5ការ៉េអញ្ចឹងមកអញ្ចឹងសម្រួលវាខ្ញុំបាន x ការ៉េបូកជាមួយ 10x បូក25ហ្នឹងហើយឧទាហរណ៍មួយទៀត x ដកជាមួយនឹង3លើកជាសេគុណ3គូបវិញអញ្ចឹងសម្រាប់អាហ្នឹងយើងធ្វើដូចគ្នាដែរគឺអានេះព្រោះ right now យើងអត់មានរូបមន្តទេកាលណាអត់មានរូបមន្តទីហោខ្ញុំអត់ចាំមែនតើគ្នាយើងមួយចំនួនចេះចាំហើយទិញយកហ្មងអញ្ចឹងបើសិនជានេះដកខ្ញុំប្រាប់ rule បូកដកបូកដកអញ្ចឹងយកហ្មងអញ្ចឹងបានន័យថារូបមន្តវាស្មើជាមួយនឹង a សេគុណ3ដកមួយនឹង 3a ការ៉េ b បូក 3a b ការ៉េដក b សេគុណ3តោះអញ្ចឹងខ្ញុំបាននេះគេa សេគុណ3បានន័យថា x សេគុណ3ព្រោះ a របស់យើងពេលហ្នឹងគឺ x b របស់យើងគឺ3ដកជាមួយនឹង3 a ការ៉េ x ការ៉េគុណជាមួយ b 3បូកជាមួយនឹង3គុណជាមួយនឹង a គុណមួយ b ការ៉េហើយខ្ញុំបូកជាមួយនឹង b សេគុណ3មកអូសំទោសដកបើសិនជាយើងខ្លាចខុសយើងដាក់បូកទាំងអស់សិនមកហើយចាំដូរបូកដកបូកដកតាមក្រោយ តោះយើងសេរីមកខ្ញុំបាន x សេគុណ3ដកជាមួយនឹង 9x ការ៉េបូកជាមួយនឹង27x ដកជាមួយនឹង27អញ្ចឹងខ្ញុំមានប៉ុណ្ណឹងគ្នាយើងអាចមើលបាន។